គ្មានបាយនេះបាយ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 ចាននៅ បាយឆ្អិនគេបាញ់យកស្អីគ្មានកឲ្យដើមទេឃើញឆ្នាំតទេហើយស៊ីកើតដែរ ចង់ទៅខ្ញុំស៊ីអត់មិនកើតម៉ែម៉ែមិនគេយើងក្រមឡើយផ្ទះតុយឲ្យអនកស៊ីទៀតបាញ់ចឹងក៏ធ្វើម៉េចទៅម៉ែ អញមិនដឹងបើយើងនេះក្រលំដាប់ក្រអីហ្នឹងហើយអង្គុយភ្នាក់អញស្លង់ស្រក់អត់បាយស៊ីហ្នឹងហ่ะ ម៉ែបើយើងនៅតបន្តអញ្ចឹងទៀតច្បាស់ជាងាប់អត់ដីកប់ហើយម៉ែឥឡូវចេះហ៎ម៉ែមានបងប្អូនអត់បើម៉ែមានបងប្អូនក៏ចេះលុយគាត់មកទិញកស៊ីសិនហ៎ មានបងប្អូនបាញ់យកស្អីបងប្អូនអញងាប់អស់ហើយណាមានតែអញម្នាក់ហ្នឹងអាក្បាត់ចែវហែងមានមិត្តភក្តិអត់បើមានមិត្តភក្តិហែងខ្ចីលុយវិញមក អឺម៉ែខ្ញុំមានមិត្តភក្តិពីរនាក់តែដឹងចេះលុយវាវាឲ្យអត់ទេ សាក់សិនតកូនបើមិនមិនចាំយើងគិតទៀត បាទម៉ែបើអញ្ចឹងខ្ញុំថាទៅខ្ចីលុយវាសិន អឺ អូស្វាយផ្លែច្រើនណាដាក់បាយស៊ីមួយសិន ចាអេតា អាក្បាត់ហើយតាណាហ្នឹង អឺអតាគឺណែ អញមានការអីមែនមិនតែមិនចាំនិយាយមកនៅធ្វើអីមានមានអង្កាល អតាអញចង់ខ្ចីលុយហែង អីគេចង់ខ្ចីលុយអញ អឺ ស្អីកាក្បាត់ហើយក្មេងសោះចង់ខ្ចីលុយអញហើយខ្ចីយកថៃគេ អឺអញចង់ខ្ចីយកទៅទិញកស៊ីព្រោះអីអញនិងម៉ែអញអត់មានលុយទិញកស៊ីទេ បើហើយមានលុយទិញកស៊ីហើយមិនកំអើមកហើយខ្ចីគេផ្សេងទៅអស់ហើយក្មេងមកខ្ចីអញក្មេងដូចគ្នាអញមិនមានលុយអស់ហើយ អាតាឯងអត់មានលុយអីថ្ងៃមុនអញឃើញអាចារ្យមួយថ្ងៃឡើង4 50000នេះនងហើយឯងឲ្យអញចេញតែ2 20000ទៅដែរអស់ហើយ អញអត់ខ្លាចអស់ទេតែអញចង់ឲ្យហែងខ្ចីហើយខ្លួនក្មេងអញ្ចឹងខ្ចីលុយអញអញខ្លាចហើយមានលុយសងអញបានហើយអញអស់ហើយខ្ចីអញទេ កតាគាត់អញចង់សុំចៃលុយវាប៉ុណ្ណឹងសោះក៏អត់ឲ្យដែរអត់អត់ទៅអញរកចៃកទឿទៀតក៏បាន ក្លិកគីគីក្លិកគីគី កទឿ ណាក្បាត់ឯងទៅណាហ្នឹង អឺអញថាមកចង់ចៃលុយឯងហ្នឹង ខ្ចីលុយហែងក្មេងចឹងឯងខ្ចីលុយយកទៅធ្វើអី អឺអញថាចង់ចៃលុយឯងយកទៅឲ្យម៉ែអញទិញកស៊ីអា អូអាក្បាត់ហែងកូនល្អណាឃើញម៉ែខ្វះខាតចេះជួយម៉ែ អើមកពីអញអាណិតម៉ែអញពេកហើយឲ្យអញចៃអត់ចោះ ហែងចាំតិចណា អឺ នេះលុយអញហ្នឹងសំក្នុងកូនជ្រូកនេះចាំអញខ្វេះឲ្យ អើ អាក្បាត់នេះអញខ្វេះបាន100000ណែ ខ្វេះបាន100000កទឿបើអញ្ចឹងអញសុំខ្ចីទាំងអស់ហ្នឹងបានអត់ ខ្ចីទាំងអង្គតែលុយនេះអញសំទិញសភៅហើយនឹងកៅអៅរៀនហ្នឹងបើឯងខ្ចីទាំងអស់បើអញ្ចឹងខែក្រោយឯងសងអញអត់ បើឯងឲ្យអញខ្ចីទាំងអស់ខែក្រោយអញសងឯងវិញ មិនអញ្ចឹងអញឲ្យឯងខ្ចីទាំងអស់តែខែក្រោយសងអញវិញណា អញដឹងហើយបើអញ្ចឹងទៅសិនហើយណា អឺ អញខ្ចីកទឿបាន100000អញលាក់50000ទុកទិញនំស៊ីហើយអញទៅប្រាប់ម៉ែថាខ្ចីគេបានតែ50000ទេ អាក្បាត់ខ្លាប់ឆៃម៉ែអា ហើយអាក្បាត់យូរវិញនៅថាខ្ចីលុយគេបានអត់ទេ ម៉ែខ្ញុំមកវិញហីម៉ែ មកហើយហើយបានលុយអត់ បានតើម៉ែនេះអត់50000 បាន50000ហ្នឹងងាប់អាគ្រាន់តែទិញស្ករអំបិលវិជ័យហ្នឹងអត់បាត់ទេ ធ្វើម៉េចម៉ែបើបានតែប៉ុណ្ណឹង អាបានប៉ុណ្ណឹងក៏បានដែរគ្រាន់ជាងអត់ដែរ បាទនេះម៉ែ អាហើយទិញបានស្ករអំបិលវិជ័យហើយនឹងកបន្តិចដែរ មីងមកពីណាហ្នឹង អូមីងមកវាទិញអំបិលស្ករវិជ័យហើយនឹងកហ្នឹងណាក្មួយ មិនបានតិចម៉េចមីង ធ្វើមិនក្មួយបាទក្បាត់ដល់វាខ្ចីលុយក្មួយឯងមកតែ50000ហ្នឹង 50000មិន100000ណាមីង 100000អញ្ចឹងបានន័យថាអាក្បាត់ដល់វាខកមីងចាំមើលណាអាក្បាត់ ម៉ែចាញ់បោកអញអញលាក់លុយ50000ទុកទិញមីស៊ីហែកស៊ីសិនណា អាក្បាត់យោឯងលាក់លុយទុកទិញមីស៊ីអញ្ចឹងតើបានឲ្យលុយអញតែ50000 ខ្ញុំមានបានលាក់ឯណាម៉ែមីនេះគេឲ្យខ្ញុំតើ អាក្បាត់មិនខកអញទេកទឿប្រអញអស់ហើយមិនឲ្យធ្វើអញ្ចឹងហា ម៉ែមកពីខ្ញុំឃ្លានមីមកខ្ញុំធ្វើអញ្ចឹង ហើយនេះឲ្យខ្ញុំអាជីដែរ ម៉ែហូបដែរ អើអើអាក្បាត់និយាយអញ្ចឹងហើយខ្ចីលុយកទឿដឹងស្រួលមែនទេ បាទម៉ែកទឿឲ្យខ្ចីនឹងវាឲ្យហើយតែវាថាខែក្រោយសងវាវិញ អើបើអញ្ចឹងហើយគិតមិនវិញកូន ម៉ែបើវាឲ្យខ្ចីស្រួលអញ្ចឹងខ្ញុំគិតថាអត់ចង់សងវាទេ ណូអញថាអញ្ចឹងអញ្ចឹងមែនគឺតោះអាក្បាត់នឹងចរិតអាក្រក់មែនណាសំណាងអយអញឲ្យលុយវាខ្ចីបាញ់ឲ្យលុយវាខ្ចីវិញចាប់បដ ாய் អត់កើតទេទៅប្រាប់កទឿដឹងពីចរិតអាក្បាត់សិន អូអាតាយូរដល់ហើយវៃលេងម្នាក់ឯងឥឡូវហើយក ទឿអើយអញមកហើយ មកតែមិនបានយូរម៉េះ ហេកទឿអញមានរឿងចង់ប្រាប់ឯងមួយ រឿងអីគេ មុនហ្នឹងអញលឺអាក្បាត់នឹងម៉ែវានិយាយថាអត់ចង់សងលុយឯងទេ កតាហើយកុំជឿថាអញ្ចឹងកទឿហើយកុំជឿវា កទឿតែអញនិយាយមែនណាមុនហ្នឹងអញលឺអាក្បាត់នឹងម៉ែវានិយាយថាអត់សងលុយឯងទេ កទឿហើយកុំជឿវាមុនហ្នឹងអញទៅជួយម៉ែអញមែនតែអញនិយាយលេងហីហើយតែជឿអញ អាក្បាត់ហើយជាមិត្តភក្តិអញអញ្ចឹងហើយអញត្រូវតែជឿជាក់ឯងអាតាមិនបានឯងមួយបកាយអាក្បាត់អញ្ចឹងអញដឹងថាចូលចិត្តវាប៉ុន្តែឯងក៏មិនគូមួយបកាយវាអញ្ចឹងដែរ បានកទឿហើយជឿអញហើយចាំមកបញ្ជាក់ស្ដីក្រោយណា កទឿអញអរគុណទេណាដែលជឿទុកចិត្តអញ អើតែអញកុំភ្លេចខែក្រោយសងលុយអញណា អញដឹងហើយ អូយអាក្បាត់វាថាខ្ចីលុយអញតែមួយខែទេហើយឥឡូវគ្រប់មួយខែវាអត់តន់សងលុយអញទៀតទៅរកទាលុយវាសិនអាក្បាត់ហើយមកស្អីហើយមកសងលុយអញមែន សងលុយអីបើអញអត់មានលុយផងហ្នឹងឥឡូវអញអត់មានលុយទិញបាយស៊ីទេ ហើយចាយមកធ្វើអី កទឿអញសុំខ្ចីលុយអញ20ម៉ឺនទៀតសិនបានអត់ ខ្ចីលុយ20ម៉ឺនអាក្បាត់តែលុយលឹកមកណាអត់តន់សងអញផងហ្នឹង កទឿធ្វើម៉េចបើអញអត់មានលុយទិញកស៊ីកទឿឲ្យអញចេញ20ម៉ឺនទៀតមកចាំខែក្រោយអញសងសរុប បើអញ្ចឹងក៏បានដែរតែខែក្រោយសងអញណាអត់មានខែក្រោយមកចែកអញទៀតទេណា អញដឹងហើយ ណែលុយ អឺ អាក្បាត់អាតើបើហែងចេះខ្ចីលុយកទឿមកយើងមានលុយចាយរត់ទៅខែ មានហើយម៉ែចង់ត្រេនត្រេនចង់ភីសាភីសា អាអាក្បាត់អានិយាយចឹងឯងជម្រាបលុយកទឿមកណៃ ប្រហែល10លាននេះម៉ែ អឺអីក៏ច្រើនដែរបើច្រើនលឹមលឹកតែវាមកទាយើងយើងមានលុយសងវា ម៉ែសងមួយទៅម៉ែ អាក្បាត់មិនណាអញថាម៉េច កទឿកទឿបាយមកហើយអញប្រាប់ឲ្យតាមត្រង់ចោះលុយដល់អញចេះឯហ្នឹងអាសងឯងវិញហី អត់សង អើអាសងវិញហ្នឹងហីអាណោឲ្យល្ងងឲ្យលុយអញចេះទៅអីកតាប្រាប់វាតែវាអត់ជឿ អាក្បាត់ហើយជម្រាបលុយអញឡើង10លានបើអញអត់សងអញជំរឿអញទៅប្តឹងប៉ូលីសឲ្យចាប់ហើយហើយនឹងម៉ែហើយ អឺអាក្បាត់វាទៅប្តឹងប៉ូលីសហីបើអញ្ចឹងយើងគិតធ្វើម៉េចទៅកូន មែនហើយម៉ែគិតធ្វើម៉េចយោអឺម៉ែខ្ញុំនឹកឃើញហីគឺសម្រាប់ខ្លួនហៅ អើមែនតើពេលយើងសម្លាប់ខ្លួនងាប់ហើយចាំមើលមើលវាទៅផ្ទះណាទៀត មែនហើយម៉ែ ហឹមប្តឹងប៉ូលីសរួចហើយជំរឿប៉ូលីសទៅចាប់ពីរនាក់ម៉ែកូនហ្នឹងដាក់គុកហ្មង កតាកតាកតាមានរឿងទៅមានកតា មានរឿងអីអាតា គឺពេលអ្នកម៉ែកូនហ្នឹងសម្រាប់ខ្លួនមកហើយដើម្បីគេពីបំណុលឯងសម្រាប់ខ្លួន ហឹមអាក្បាត់មីងមកគាត់ថាសម្លាប់ខ្លួនហើយរួចខ្លួនមែនហឹមអញសម្លាប់ខ្លួនទៅតាមទាលុយហ្មង កតាអើឡើងចឹងហ្មង អើពេលនេះយើងងាប់អត់ហើយយើងមិនភ័យរឿងអត់អីស៊ីភ័យរឿងកទឿមកទាលុយយើងឯង មែនហើយកូនកូនអញពិតជាឆ្លាតមែន បាទម៉ែតោះអត់លេង អើ ហើយកទឿកទឿមិនផ្នែកខ្មៅខ្មៅដល់ចឹងក៏ប្រាប់ថាឯងងាប់អត់ហើយ មែនហើយកទឿបើឯងងាប់ហែងងាប់ដោយសារអី ហឹមមីងមកអាក្បាត់ចង់ដឹងថាមិនបើខ្ញុំងាប់ទេណាគឺខ្ញុំសម្លាប់ខ្លួនដើម្បីមកតាមទាលុយមីឯងនិងអាក្បាត់ អើយកទឿនេះឯងសាកដល់ត្រាត់នឹងផង មែនហើយកទឿអញស្មានតែអញងាប់ហើយរួចខ្លួន អេរួចខ្លួនជពាក់លុយសងលុយមិនគិតថាងាប់ហើយរួចខ្លួនមែនមីងមកអាក្បាត់សងលុយ កទឿតែមិញណាក្បាត់អត់មានលុយសងផងដែរ មែនហើយកទឿបើអញមានលុយសងអញចាំឲ្យសម្រាប់ខ្លួនកិច្ចពីបំណុលទៅអីកទឿងាប់បាត់ហើយទាលុយទៅអីនៅឋានខ្មោចអនាចាយលុយ អេអត់ចាយលុយនៅឋានខ្មោចក៏គេចាយលុយដែរបានហើយមិនចៃច្រើនទេសងលុយមកកទឿបញ្ញាប់យកលុយទៅបុកយមរីកឡើងឋានសួគ៌ យកលុយបុកយមរាជឡើងឋានសួគ៌កទឿហើយចុះបើអត់លុយវិញទៅណា អត់លុយធ្លាក់នរក18ជាន់ ធ្លាក់ទៅរត់18ជាន់ហើយមកទៀតទៅកទឿ ហែងចង់ដឹងថាមិនទៀតអីពេលចុះទៅក្រៅហ្នឹងណាចូលក្នុងផ្ទះខ្លាញ់ហើយឯងកើតទៅជាប្រែតអត់អីស៊ីហើយភ្នែកលៀនលៀនចែអញ្ចឹងណា អើយម៉ែបើអញ្ចឹងមិនខ្ញុំខ្លាចហ្នឹងម៉ែ អាក្បាត់អញក៏ខ្លាចដែរ កទឿបើអញ្ចឹងធ្វើមកទៅទៅរួចបាបកម្មហ្នឹង បើហែងនឹងម៉ែហែងចង់រួចបាបកម្មហ្នឹងណាសងលុយអញសិនមក សងលុយ សងលុយកទឿតែអត់មានលុយផងហ្នឹងលុយដែលអញចេះឲ្យមកហ្នឹងអញដើរស៊ីចាយស្បាយហឺហាអស់ហើយហ្នឹង ណែណែកទឿអធិស្ឋានគ្នាអី អត់បើមិញអញអាក្បាត់អត់សងលុយខ្ញុំណាចាំមើលណាយកមករៀប ហើយយើងមកមានកស្អីអឺទៅមកជួយយមរាជ លោកយកមករៀបពីរអ្នកម៉ែកូននេះខ្ចីលុយគេហើយអត់សងទេខ្ចីលុយគេហើយយកទៅស៊ីចាយស្បាយហឺហាលោកយកមករៀបចាប់ពីរអ្នកម៉ែកូននេះទម្លាក់នរក18ជាន់ណា បានអ្នកណាខ្ចីលុយគេឲ្យមិនសងយើងនឹងទម្លាក់វាទៅនរក18ជាន់ហើយធ្វើទារុណកម្មវា អាក្បាត់នេះអាយុសពដែរ បាទម៉ែម៉ែនេះម៉ែយល់សពដែរមែន អើ អញ្ចឹងក៏បានន័យថាពួកយើងសពដូចគ្នា អើយបើអញ្ចឹងតោះកូនយកលុយនេះយកលុយទៅសងកទឿ បាទម៉ែតោះខ្ញុំមកចង់ដូចយល់សពទេម៉ែ